បាទសម្រាប់អង្គអ្នកដែលកើតឆ្នាំខាលសម្រាប់អ្នកដែលកើតឆ្នាំខាលនៅក្នុងឆ្នាំ2026ខាងមុខនេះរាសីរបស់អស់លោកអ្នកបង្ហាញថាអ្នកកំពុងតែប្រឈមមុខនឹងរយៈពេលលំបាកជាពិសេសក្នុងការបរិយាយកិច្ចការងារការសម្ភាសនៃការប្រកួតប្រជែងកំពុងតែកើនឡើងនៅពេលដែលគូប្រជែងខ្លាំងៗជាច្រើនលេចមុខឡើងដែលបង្ខំឲ្យអ្នកធ្វើការងារច្រើនដងកាន់តែលំបាកដើម្បីកុំទុកចោលឲ្យសោះសម្ពាធទាំងអស់នេះមិនត្រឹមតែមកពីខាងក្រៅប៉ុន្មាននោះទេថែមទាំងអាចធ្វើឲ្យអស់លោកអ្នកអស់កម្លាំងចិត្តនិងតានតឹងក្នុងអារម្មណ៍ផងដែរប្រសិនបើអ្នកមិនដឹងពីរបៀបកែតម្រូវសម្រាប់ការងាររបស់អស់លោកអ្នកនៅក្នុងឆ្នាំ2026នេះនាពេលបច្ចុប្បន្នទាមទារឲ្យអ្នកមានការអត់ធ្មត់និងតស៊ូជាងពេលណាទាំងអស់ព្រោះអ្នកត្រូវបង្ហាញពីសមត្ថភាពរបស់អស់លោកអ្នកក្នុងការប្រកួតប្រជែងដ៏សាហាវហិរញ្ញវត្ថុរបស់អស់លោកអ្នកមានភាពប្រសើរខ្លាំងប្រាក់ចំណូលនៅមានកម្រិតនៅឡើយដូច្នោះការចំណាយត្រូវតែគ្រប់គ្រងយ៉ាងតឹងរ៉ឹងជៀសវាងការចំណាយមិនចាំបាច់ដើម្បីការសន្សំសំចៃអ្នកត្រូវមានមនោសញ្ចេតនាឧបសគ្គពីក្រុមគ្រួសារអាចកើតឡើងរីឯគូស្នេហ៍របស់អស់លោកអ្នកជួនកាលធ្វើឲ្យអ្នកមានទំនាក់ទំនងតានតឹងអ្នកនៅលាវនៅពេលនេះក៏អាចមានទំនួលចិត្តមិនចង់បើកចិត្តឬចាប់ផ្ដើមទទួលទំនាក់ទំនងអ្វីនោះឡើយស្នេហាទំនាក់ទំនងអាចប្រឈមមុខនឹងការតស៊ូក្នុងគ្រួសារបង្កើតបញ្ហាប្រឈមដែលទាមទារឲ្យមានការអត់ធ្មត់និងការយល់ដឹងសម្រាប់អាជីវកម្មរបស់អស់លោកអ្នកវិញមានការប្រកួតប្រជែងយ៉ាងស្វិតស្វែងនៅកន្លែងកិច្ចការងារទាមទារឲ្យអស់លោកអ្នកខិតខំប្រឹងប្រែងដើម្បីរក្សាជំហររបស់អស់លោកអ្នកនិងអភិវឌ្ឍខ្លួនហិរញ្ញវត្ថុរបស់អស់លោកអ្នកវិញប្រាក់ចំណូលស្ថិតស្ថេរនោះទេត្រូវសន្សំនិងពិចារណាឲ្យបានល្អិតល្អន់មុននឹងចំណាយទៅលើអ្វីមួយសម្រាប់សុខភាពសម្ពាធការងារអាចប៉ះពាល់ដល់ស្មារតីអ្នកគូឆ្លៀតពេលសម្រាកឲ្យបានសមរម្យដើម្បីរក្សាសុខភាពឲ្យបានល្អភាពខ្លាំងពូកែរបស់អស់លោកអ្នកគឺការតស៊ូនិងការអត់ទ្រាំជាមួយនឹងបុគ្គលិកលក្ខណៈដែលឧស្សាហ៍ព្យាយាមនិងមានការតាំងចិត្តអ្នកអាចយកឈ្នះទៅលើភាពលំបាកទាំងពួងទៅរួចប្រសិនបើអ្នកដឹងអំពីរបៀបទាញយកអត្ថប្រយោជន៍ពីកម្លាំងក្នុងការសម្រេចចិត្តនេះរក្សាជំនឿរបស់អស់លោកអ្នកដោយផ្ដោតទៅលើគោលដៅរយៈពេលវែងហើយកុំស្ទាក់ស្ទើរក្នុងការសម្រេចចិត្តឲ្យសោះមនុស្សជាទីស្រឡាញ់របស់អស់លោកអ្នកនៅតែចាំគាំទ្រអ្នកជានិច្ចដំបូលមានសម្រាប់អ្នកគឺរក្សាភាពស្ងប់ស្ងាត់គ្រប់គ្រងអារម្មណ៍របស់អស់លោកអ្នកឲ្យបានល្អនិងរៀបចំផែនការហិរញ្ញវត្ថុរបស់អស់លោកអ្នកឡើងវិញដើម្បីជៀសវាងហានិភ័យដែលមិនចាំបាច់វិធីនេះលោកអ្នកអាចជំនះរាល់ឧបសគ្គទាំងពួងនិងប្រកបកិច្ចការងារអ្វីរមែងតែងតែបានសម្រេច